ទៅយើងក៏រៀនថារហូតដល់ការនេះទស្សនារូបភាពក៏យើងមានរូបភាពមើលជាក់ស្ដែងមានវីដេអូអូរួមមានរូបអីបាញ់កាប់ចាក់ໄວ້បណ្ណាអត់សំដៅនិយាយទេពួកទៀតនឹងការទៅបង្ហាញបង្ហាញយើងមានស្លាយមានអីហ្នឹងអាហ្នឹងត្រូវអាចទទួលបានពីយើងបានបាទ 30% អីឡើងទៅទៀតណាប៉ុន្តែកូនមើលតែវានឹងតិចដែរតែ 30% ហ្នឹងអ្វីដែលសំខាន់ទៅដល់នេះជំនាញមួយទៀតទស្សនៈទឹកស្គាល់ដល់កន្លែងកន្លែងហ្នឹងអាច apply បានទៅមុខជាមួយចំនួនទេមុខជាខ្លះគឺមិនអាចទេដូចជាពីមីអីរៀនពីអាតូមហ្នឹងមកទៅមើលអាតូមទុយទៅមករៀនពីបរិបានមកដល់នំសោះទៅមើលកូរ៉េហ្នឹងជឿហ្នឹងមកតែមិនដល់ទីរូបវិជាមិនជួយតែតើតើចលនាប្រុងបាញ់តិចដល់សោះទៅពីរៀនថាពេលឥឡូវវាអនុវត្តបានតាមមុខវិជាមួយចំនួនទេដូចជាមុខវិជាប្រវត្តិហូមសិលធម៌ខ្មែរខ្មែរប្រើបានទេណាបាទមកចូលរឿងមើលវាចូលអត់ទេតាំងទី3ទេបាទទស្សនៈឯកតោះបាទយើងនាំទៅមើលផ្ទាល់នោះវាអាចទទួលបានប្រហែល 50% ណាអញ្ចឹងបើយើងសំងំទៅផ្ទាល់ទៅចូលចាំហើយនឹងរៀនបាន 50% ដល់ពេលមួយទៀតចូលរួមវិភាសាធ្វើបទរំហាយឬក៏សំដែងផ្ទាល់សំដែងនេះសំដែងរឿងឬក៏អង់គ្លេសគេហៅថាអីបាទរូលផ្លេណាហើយនឹងធ្វើឲ្យសិស្សចងចាំផងហើយរៀនបកលឡើងរហូតដល់ 75% អូរហូតដែរណាបើតើតើជាមួយនឹងមុខជាវិទ្យាសាស្ត្រយើងមើលគេសាវបាទសាវតើគ្រូនៅវិសាលក៏សិស្សទៅវិសាលបាទសិស្សនៅវិសាលខ្លួនឯងណាគ្រូបរិបត្តិមហាសិស្សសិស្សបាទទៅដល់កូលីណាថាខ្ញុំចង់វិសាលវាមនុស្សមួយអូនណាស្ម័គ្រចិត្តខ្ញុំវិញបាទពេលណាយើងនឹងមានតបរបស់អាចទៅរួចបាទចុងក្រោយបាទតែធ្វើឲ្យមានណាទទួលបានចំណេះដឹងច្រើនជាងផុតនោះគឺអនុវត្តគាត់ក៏ធ្វើជាក់ស្ដែងតែម្ដងអានេះវាកំពុងវាពិបាកធ្វើតែពួកពជាមួយចំនួនវាមិនអាចប្រើអស់ 100% ទេអនុវត្តហ្នឹងគឺយើងធ្វើការងារប្រចាំមកចឹងការងារប្រចាំជាលទ្ធផលមួយឲ្យគ្រប់ខ្លួនតាន់តែវាមានផលវិបាកក្នុងវិស័យសង្គមដែរវាខ្លះណាពីប្រវត្តិជាយើងរៀនពីប្រវត្តិសម័យអង្គរយើងអនុវត្តសម័យអង្គរមិនខាន់ពីគូបរិយអាចនាំសិស្សដឹកនាំសិស្សពីសម័យ2018មកត្រឡប់ទៅសម័យអង្គរវិញបានទេអត់បានទេណាបាទសង្ហាកន្លែងខ្លះយើងអាចធ្វើបានមុខវិជ្ជាខ្លះមុខវិជ្ជាខ្លះធ្វើអត់បានទេដោយអនុវត្តតនេះដូចជាមុខវិជ្ជារូបរូបអាចធ្វើបានច្រើនដល់កអង្គរផងបើខ្លះចូលឃើញភ្លឺតខ្លួនឯងមើលឥឡូវកដាក់កដាក់អីមើលខ្លួនឯងមើលខ្លួនឯងមើលឃើញភ្លឺអត់លើត្រូវបណ្ដាពេលខ្លះយើងធ្វើមានជោគជ័យជោគជ័យដែរណាតអនុវត្តក៏ប្រែមិនដឹងអញ្ចឹងទីរួមមកវិញកន្លែងនេះចង់បង្ហាញថារាល់សកម្មភាពដែលយើងរៀនទៅដល់យើងធ្វើឲ្យវាទៅដល់បើត្រូវតាមទេបានតែតបស្ទេស្ដាប់វា20ទេអញ្ចឹងដើម្បីឲ្យសិស្សចងចាំបានយូរលោកថាតើយើងនាំសិស្សរបស់ដល់ក្រោមនេះបាទទៅរួមពិសាទៅបង្ហាញអានោះទៅបានដែរបាទយើងមិនធ្វើបែបចឹងអសម្ដែងតគឺគ្រូសាស្ត្រខ្មែររៀនទុំទៀវមកហ្នឹងមិនទេទួតុំទួទៀវអញ្ចឹងទៅណាបាទបាទធ្វើបានណាហើយខាងក្រោមនេះទឹកទីសាស្ត្រក៏ត្រូវណាឥឡូវយើងមើលនៅការបដិភិយនេះវិញការស្ដាមវិញកម្រិតនៃការជួបរបស់សិស្សតើមិនដែរចាប់ពីកម្រិតនេះឡើងលើនេះពី 10% រហូតដល់ 50% ទស្សនៈទៅផ្ទាល់កម្រិតសិស្សមិនដែរហ្នឹងអាកម្មទេវាអត់មានកម្មភាពរបស់រវើប្រហែលទេណាទោះបីធ្វើបទបង្ហាញក៏ដោយក៏មានអ្នកគួយទៅតែឈរប៉ុន្តែបើយើងឈានដល់ក្រៅហើយសោះទៅរួមភាសា
ភាសាហើយឡើងមកបង្ហាញទៀតអត់មានភាសាចោលទេអស់ទៀតចំណាយរឿងតលអូបើដាក់តាមសោះយើងបានសកម្មមកអស់ការវិទ្យាសាស្ត្រកណ្ដាលការអីក៏ដោយដល់ពេលយើងបរិយាកាសអរបស់តលការនេះក៏បែរដែរបានសកម្មដែរណាចាំមានន័យថាយើងនៅក្នុងការវិទ្យាសាស្ត្រថ្មីយើងចង់រួចសិស្សឲ្យនឹងគ្រូជាពិសេសគឺចង់ឲ្យការវិទ្យាសាស្ត្រនេះចូលដល់សកម្មនេះចាំបានជាយើងជាយើងធ្វើការបញ្ចូលវិទ្យាសាស្ត្រថ្មីថ្មីជាការសិក្សាបែបផ្នែកកាយវិទ្យាដើម្បីឲ្យយើងអាចអនុវត្តផ្នែកទៀតបានដូចការពីប្រមាញ់ចឹងតើគូនគ្រូធ្វើការងារជាគ្រប់ជួរមកមានអ្នកឡើងបកស្រាយចូលខ្ញុំសួរជារួមទេអាចដឹកនាំសិស្សទៅធ្វើចឹងកើតទេសាមសាមសាមកដល់សាមកកើតកើតតាមពីនោះតែកើតទៅដែរចុះអ្នកលើកដែរគឺកើតទេចុះសាមកដល់សាមអូអភិទៅគូណាក៏ដាក់ប្រមាញ់ត្រូវថាមិនទាន់ធ្វើព្រោះអត់មានធ្វើកើតបើសិនទេបើក៏ធ្វើទៅកើតទេអូខេអរគុណច្រើនមានសំណួរទេមុននឹងសម្រាប់